ប៉ាអ្នកកែរោមដៃរោមជើងរោមឃ្លៀកជាបញ្ហារំខានដល់អ្នកមែនទេឥឡូវនេះក្រែមជំរុះរោមឲ្យស្អាតភ្លាមភ្លាមចាស់អេពីលបានមកដល់ហើយចំណាយពេលត្រឹមតែ3នាទីដោយមិនចាំបាច់កោឬបកឡើយក្រោយពីប្រើចាស់អេពីលរួចបែកបញ្ជាគ្មានរោមមិនរមាស់ហើយសររលោងស្អាតអេប៊ីលីនអត្តន័យនៃភាពស្អាត